ខ្ញុំជួបទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មាននៃតាមបណ្ដាខេត្តទី1ជួបជាមួយលោកខុតសៅប្រចាំការនៅខេត្តសៀមរាបបាទលោកខុតសៅជំរាបសួរបាទជំរាបសួរលោកសុខៈនិងលោកសុផនបាទលោកខុតសៅតើមានព័ត៌មានអ្វីរាយការណ៍ជូនទូរទស្សនិកជនកំពុងទស្សនា បាទអានេះប្រនីតខ្ញុំមានមួយគឺបជាបរិញ្ញាណនៅខេត្តស៊ីមរៀបគឺបានសំណពរឲ្យនយោបាយនឹងធ្វើការដោះស្រាយបញ្ហានៅសន្តិវិធីដើម្បីបជាការធ្វើបដកម្មឬបដិភិយអ៊ីសេនសេងដែលធ្វើប៉ះពាល់ដល់ការរស់រានរបស់ពលរដ្ឋបាទសូមជឿនបាទបជាបរិញ្ញានឹងប្រកបមុខរបររស់ស៊ីដោយពឹងពាក់ទៅលើវិស័យទេសចរណ៍នៅខេត្តស៊ីមរៀបគឺបានធ្វើការដោះស្រាយបញ្ហាដោយសន្តិវិធីដើម្បីបជា ការធ្វើបាតកម្មដែលធ្វើប៉ះពាល់ដល់ការរស់ស៊ីរបស់គាត់ហើយការធ្វើបាតកម្មនេះវាបានធ្វើឲ្យអសន្តិសុខនិងអាចធ្វើឲ្យគ្មានទិសចរមានបរិយាកាសសង្គ្រាមជាពិចារណាទូទាំងរដ្ឋាភិបាលកម្ពុជាហើយការរស់ស៊ីរបស់គាត់នៅក្នុងខេត្តស៊ីមរាបគឺជាចាំទូទាំងរដ្ឋាភិបាលកម្ពុជាហើយការរស់ស៊ីរបស់គាត់ដូច្នេះសូមបានស្ដាប់សំឡេងរបស់គាត់បន្តិចបាទសូមជឿនស្ដាប់ការលើកឡើងរបស់បងប្អូនប្រជាប្រដ្ឋនៅក្នុងខេត្
cú mình chia bạn cú tập mình chia mà chú chung ca về việc prai khai bị ca pa ta cam tới chia âm pơ im sen chế mà cái dân cục krong sao mai chết pa ta co bị bán bị bỏ bán á mà dân tới giờ cầm ra câu đá cái dân phơi đầm mây ơi pi tần na ấy dân ba mình cầm một niệm từ hết hết miên niệm lõm thương mạch tử vì ai từ pa pơ từ đó là san từ sóc pa pơ là sẽ từ cái chỉ bị sai nước tê cho nước cái khai chứ mà sau này dân màu bật phơi nhè nhè vậy tới khi dân có khai dân từ sau kia khai đây tại được kia chà sản phẩm nhóm cơ thể bớt sân chỉ miên bắt cam cả láng viên đường phơi ở pa pơ đó sân công chiết yang khlang chi pisae chpo visai texture nung thveu oy phnieu texture phai khlaich man hien mok leing neu prateh yeung hai muoy tiet ko thveu oy pachea porot khmae yeung bat bang chamnoul muoy de trou ro ban leu visai texture nung chang som ampeu veneu dal neak dak nuom niyobai teang pi som oy puok kwat đọc sài đòi sân tệ viết thi đòi khmien ẩm pơ bà tạc cam ẩm pơ hăng xa cạt lắng bí bố nẹ đai tờ tu phòl nẹ đai tờ tu rong cổ thống cư ẩn miên nẹ nà kà rai bì bà chí chôn khmai dương đi khiom sân nông pô ai gần nạ bạn dụ bài tương ơ miên ca cho cha khnia xâm rộp xâm rùa khnia đâm bây đọc sài bánh hà ní kùm ai cạt miên chung phu ca thư bà tạc cam rư cô tạc cam ní cạt lăng nực nông bà tế cam bà chí dương đâm bây dương đọc sài thư dương nà ai ca riêp chom riêng được thà bị ba rồi bà dương nực nông nát tì pram ní ai bàn bà bà tư miên đâm nà ca lò hai tự tuôn bàn là thập hòa chế phái bà xâm rạp phá bà dây bà tế chết nâng phá bà dây bà bà chế chuẩn bà lô khốt sáy ta miên ở vây bàn thêm trong rối bà đã xong việc tham bà tốt bây kìa ca miên ca mình tôn bà rô tơ bà thơ mà dân ai cả nói bà ta xâm rạp khi tế cho mô linh khách sinh viết bư miên ca căn lăng đã đang dừng miên ấy à ạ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  ជាបងប្អូនខ្ញុំពោអាចដោះស្រាយបញ្ហាឲ្យបានលឿនដើម្បីមានស្រួលក្នុងការគាត់ប្រកបរបស់ស៊ីឲ្យបានជាលក្ខណៈបាទបន្តទៀតបាទអរគុណច្រើនសម្រាប់ពលរដ្ឋខ្ញុំសូមបញ្ចប់បាទសូមអរគុណសូមបាទជម្រាបលោកខុនសាយបាទបាទទស្សនិកជនជំនាញមន្ត្រីជាបន្តទៀតយើងជួបលោកកំហៃនៅក្នុងខេត្តព្រះសីហនុបាទជម្រាបសួរលោកកំហៃបាទជម្រាបសួរលោកសុខៈផងដែរបាទបាទលោកកំហៃជាដំបងតើអាកាសធាតុនៅក្នុងខេត្តព្រះសីហនុយ៉ាងណាទៅ
บ่าสมองคนจะลงมให้ตาทางนี้มีสิกได้เรียกาไว้บ่าบ่าได้เรียกาที่ยงแทนประเทศนอร์ทไลน์นี่คืออันนี้ทำไมในรัฐจะพิจารณาถ้าเราทำกับคนมองต่างหากโดยคนต่างที่เป็นทางประมัยจำไรบ่าบ่าสมใจลงมให้บ่าบ้านคันจำนวนจำประมัยจำน้อยประมาณกรรมกรปัจจัยประเทศในจีนทำไมประมาณมารอจนต่อไปเนี่ยเติมจับการสั่งสมิจันเรื่องของต่อว่าการบุกงานที่หลับปีใครใส่ห้าสนามที่ผ่อนออกไปซึ่งตอนเปิดโครงการคุ้มครองโยธาสนองรงจะอธิษฐานี้เราจะทำบอลจุดหม้อแต่เมื่อที่ฟ้าทะเลภูมิจุดแดงเล็กภูมิของปีเส้นทางแข่งสนามโลกบนรอบปีพุ่งเจ๊มาควรจะเตรียมเพื่อในแหล่งคันที่กรมบุญมวยจุดนู้นแต่มันมาสุดท้ายในปีตลอดประวัติ
បាទលោកថាបើយើងតាមការអាងពីនិស្សិតខ្មែរទាំងចំនួនពីចំនួនទី1និងចំនួនទី2ដែលកំពុងសិក្សាមុខជំនាញអគ្គិសនីនៅក្រុមហ៊ុនអគ្គិសនីជួងថ្មសិក្សាហើយបានឲ្យដឹងថាចំពោះមួយខែនៃការទៀងទាត់នេះគឺស្នើឲ្យមានរដ្ឋបាលជំនាញពិសេសខ្មែរមានការជំនាញរ៉ាប់រងការងារសូមឲ្យមានបកប្រែជាខាងចិនមកជាភាសាខ្មែរសូមឲ្យមានច្បាប់ការងារជាខ្មែរហើយសូមឲ្យមានការឈប់សម្រាកត្រង់តាមច្បាប់ស្តីពីការងាររបស់កម្ពុជាជាដើមបាទជាពិសេសត្រូវអនុវត្តឲ្យបាននៅលក្ខខណ្ឌតាម8ចំណុចរួមមានទី1សូមឲ្យក្រុមហ៊ុនអនុវត្តតាមកិច្ចព្រមព្រៀងដែលបានចុះថ្ងៃទី26មិថុនាឆ្នាំ2013ទី2សូមឲ្យក្រុមហ៊ុនទូតតំណងតាមច្បាប់ស្តីពីការងារឲ្យមកជួបជារតនៈយោងតាមក្តីជាដំណឹងរំលាយកិច្ចព្រមព្រៀងរបស់ក្រុមហ៊ុនចុះថ្ងៃទី31ខែកក្កដាឆ្នាំ2013ដោយឯកតោគីទី3សូមឲ្យក្រុមហ៊ុនរៀបចំឲ្យតំណែងកម្មករទី4ក្រុមហ៊ុនមិនត្រូវយកច្បាប់ការងាររបស់ប្រតិជនមកអនុវត្តនៅក្នុងក្រុមហ៊ុនទេត្រូវអនុវត្តតាមច្បាប់រដ្ឋសំណុញនៃប្រទេសរាជាណាចក្រកម្ពុជានិងច្បាប់ស្តីពីការងារកម្ពុជាទី5ក្រុមហ៊ុនមិនត្រូវគប់គួននឹងតាមគៀបសង្កត់ទៅលើកម្មករនិយោជិតឡើយទី6ក្រុមហ៊ុនមិនត្រូវដាក់ជារណកម្មមកលើបុគ្គលិកកម្មករនិយោជិតទៀតឡើយទី7សូមឲ្យក្រុមហ៊ុនផ្តល់លុយថ្លៃបាយក្នុងមួយថ្ងៃ4,000លៀលនិងទី8សូមឲ្យក្រុមហ៊ុនផ្តល់លុយព្រីម15ដុល្លារក្នុងមួយខែជារៀងរាល់ខែបាទបន្ទាប់ពីនិស្សិតបានធ្វើការតវ៉ាគេឃើញលោកប្រធានមន្ត្រីការងារទឹកសង្ហាវនិងមន្ត្រីជំនាន់រួមយ៉ាងផ្សេងទីអំណាចពលរដ្ឋខ្មែរដែលមានលោកជ័យសុវណ្ណជាប្រធាននិងតំណាងនិស្សិតចំនួន5នាក់បានចូលជួបចរចាជាមួយជាមួយក្រុមហ៊ុនក្នុងក្រុមហ៊ុនបាទបាទតែពេលនឹងករណីនេះដែរលោកយកខេមរ៉ាប្រធានមន្ត្រីការងារនិងយុវជនខេត្តប្រទេសនោះបាទខ្ញុំអាចព្រមទំនាក់ទំនងបានទេដោយនៅរឿងម៉ោង2ព្រឹកម្សិលមិញនេះបាទដោយសារលោកមិនព្រមលើកទូរស័ព្ទបាទតែបើទោះបីជាយ៉ាងនេះក្តីក៏ក្រុមវិស័កយ៉ាងនោះបានហៅថាពួកគេសូមការអន្តរាគមន៍ទៅប្រធានមន្ត្រីការងារនេះជាច្រើនលើកច្រើនសារដែរតែលទ្ធផលគឺមិនទៅទៅទៅខាងមន្ត្រីការងារធ្វើជាមិនដឹងមិនឮដោយទុកឲ្យក្រុមហ៊ុនមួយនេះធ្វើជាជំនាញសូមបីតែអតតផ្លែដែលជាអតសញ្ញាណជាតិក៏គេយកមកដាក់ខាងក្រមអតចិនដែលដែរហើយថែមទៀតប្រទេសពលរដ្ឋគឺមិនមើលមិនយល់ផងដែរបាទលោកកំហៃខ្ញុំសូមបញ្ជាក់លោកបន្តិចលោកកំហៃថាតើការទៀមទានឹងជាកម្មកបុគ្គលិកឬក៏ជាសិស្សដែលទៅរៀនជំនាញនៅក្នុងក្រុមហ៊ុនហ្នឹងបាទសូមបញ្ជាក់ច្បាស់ត្រង់ហ្នឹងបន្តិចបាទជាកម្មបាទជាកម្មកថ្មីបាទដែលសិស្សទៅទៀមសិស្សដែលធ្វើបុគ្គលិកបកការសិក្សានៅប្រទេសចិនហើយមកមើលបំពេញការងារនៅរោងចក្រផ្លូវខ្មែរនេះវិញអូបាទបាទអញ្ចឹងអរគុណច្រើនលោកណាបាទជំរាបលាបាទខ្ញុំស្មានតែថាបងប្អូនដែលទៀមទាប្រមាណ8ចំណុចហ្នឹងគឺជាសិស្សដែលទៅរៀននៅក្នុងក្រុមហ៊ុនហ្នឹងបាទមែនទែនទៅគឺថាសិស្សពីប្រទេសចិនមកហើយមកធ្វើការនៅក្នុងក្រុមហ៊ុនហ្នឹងបាទព្រោះលោករាយការណ៍មកថានិស្សិតខ្ញុំចេះច្រឡំបាទអរគុណឥឡូវបន្តទៀតជួបជាមួយនឹងលោកវីឡែមនៅខេត្តកំពង់ចាមចាមវិញម្ដងបាទមានសួរលោកវីឡែមបាទមានសួរលោកសុខៈនិងលោកសុផាន់បាទបាទបាទមានព័ត៌មានអ្វីរីកាថ្ងៃនេះលោកបាទថ្ងៃនេះខ្ញុំមានរីកាថ្មីពីការប្រជុំសបផ្សាយបតិជាលេខ03អបនិងសាចរណែនាំលេខ10សរណោនៅអភិបាលកម្ពុជានៅខេត្តកំពង់ចាមបាទបាទសបផ្សាយដើម្បីអ្វីដែរបាទនៅព្រឹកថ្ងៃទី12ខែមិថុនាឆ្នាំ2013នៅសាលាខេត្តកំពង់ចាមមានបានកិច្ចប្រជុំដោយមានការចូលរួមពីមន្ត្រីសង្កាត់អង្គភាពបន្ទាយជុំវិញខេត្តម្ចាស់ស្ទះសំណាក់សន្តាគារកាស៊ីណូអាខែរោងចក្រសហគ្រាសលោកអក្រោបតិបតីគ្រាសលោកលុនលំផៃអភិបាលខេត្តអភិបាលនៃគណៈអភិបាលខេត្តដើម្បីអនុវត្តបទបញ្ជានិងសារចរណែនាំរបស់រដ្ឋអភិបាលពង្រឹងច្បាប់ដើម្បីជួយសម្របសម្រួលដល់ម្ចាស់ក្រុមហ៊ុនជាវិញ្ញាណកម្ពុជាមានការធ្វើបដកម្មកោតកម្មឲ្យកម្មគណៈនយោជិតនយោជកនិងកកែស្ព័ន្ទូនីតិរបស់ខ្លួនដើម្បីឈានចាប់យកផលប្រយោជន៍ឲ្យមានប្រសិទ្ធភាពលោកផាន់កឹមសនលាយរោមរដ្ឋបាលសាលាខេត្តបានតាមបទបញ្ជារាជរដ្ឋាភិបាលកម្ពុជាលេខ03បបស្តីពីការពីរសាសន្តិសុខសម្រាប់ស្នប់សាធារណៈនៅតាមតំបន់រោងចក្រសហគ្រាសនិង
តំបន់ឧស្សាហកម្មនិងសារាចរណ៍ណែនាំរីដល់ទៅបាល់កម្ពុជាលេខ10សូរឺម៉ូដែលការប្រកបភារកិច្ចជូនអភិបាលនៃគណៈអភិបាលខេត្តរាជធានីជួយសម្របសម្រួលការគ្រប់គ្រងរោងចក្រសហគ្រាសដែលស្ថិតក្នុងភូមិសាស្ត្ររាជធានីខេត្តបាទលោកជេងហៀងប្រធានមន្ទីរការងារខេត្តបានមានប្រសាសន៍ថាត្រូវបង្កើនសមត្ថភាពបច្ចេកទេសដល់កម្មករដើម្បីធ្វើការប្រកួតប្រជែងព្រោះឆ្នាំ2015ខាងមុខសេដ្ឋកិច្ចអាស៊ានត្រូវការសមត្ថភាពក្នុងការងារបើខ្វះសមត្ថភាពកម្មករបរទេសនឹងអាចចូលមកដូច្នេះយើងត្រូវចាប់អារម្មណ៍បាទលោកប្រធានបញ្ជាក់ទៀតថារោងចក្រសហគ្រាសត្រូវតែរៀបចំឲ្យមានបន្ទុករំរបួសប្រអប់សង្គ្រោះផ្ទាល់ឬអ៊ីលីធានទៅតាមច្បាប់ដែលបានកំណត់តាមកម្មករនិយោជិតដែលមានសូមឲ្យនិយោជួផ្ដល់ដំណឹងមកមន្ត្រីការងារព្រោះមន្ត្រីការងារធ្វើតួនាទីពីរយ៉ាងតួនាទីទី1គឺច្បាប់ស្តីពីការងារតួនាទីទី2គឺបណ្ដុះបណ្ដាលបច្ចេកទេសផ្នែកក្នុងវិធីនេះដែរលោកលោករំថៃអភិបាលខេត្តបានមានប្រសាសន៍ថាត្រូវបង្កើតឲ្យមានភាពស្និទ្ធស្នាលញញឹមស្រឡាញ់រាក់ទាក់រវាងកម្មករអាចឯរោងចក្រអាស្រ័យផ្ទះសំណាក់សាធារណៈកាទីណូអាញាធោដែនដីនេះជាផលប្រយោជន៍ហើយត្រូវផ្ដល់ព័ត៌មានជនល្មើសដែលជាមុខសញ្ញាដែលមានមកលាក់ខ្លួនដេកផ្ទះសំណាក់សាធារណៈអូតែលកាទីណូដល់សមាគមដើម្បីងាយស្រួលក្នុងការបង្ក្រាបនិងផ្ដល់សន្តិសុខជូនម្ចាស់ទៅតែវិញអរគុណមិនអាចការផ្លាស់ដែរតាមកម្ពុជាយុទ្ធរយោចិត្តមិនធ្វើតាមនីតិវិធីនៃច្បាប់ការងារសូមឲ្យមានទំនាក់ទំនងល្អរវាងកម្មករវិជ្ជាជីវៈនិយោជកនិងតកែក្នុងនោះមានមន្ត្រីជំនាញត្រូវចុះអនុវត្តដើម្បីធានាជារៀងរាល់ឌានបាតកម្មនិងកតកម្មបាទអរគុណតាមសូមចាប់ផ្ដើមណាអរគុណច្រើនលោកវិលែមដែលបានធ្វើសេចក្តីការអំពីការពង្រឹងទំនាក់ទំនងរវាងអាជ្ញាធរជាមួយនឹងហៅថានិយោជកឬក៏ថៅកែហើយជាមួយនឹងកម្មករតាមទៀតអរគុណជំរាបលាលោកបាទអរគុណច្រើនបាទឥឡូវលោកសុផុននៅដល់ពេលដល់វេលាដែលសម្រាប់ទៀតហើយដូច្នេះសូមអនុញ្ញាតសម្រាប់តែសិនបន្តិចទៀតជួបជាមួយនឹងភ្នាក់ងាររាយការណ៍ព័ត៌មានជាបន្តបាទរាល់ដំណក់នៃស្រាបៀរកម្រិតកំពូលរបស់អាឡឺម៉ង់នេះគឺសមិទ្ធផលរបស់អ្នកឯកទេសផលិតស្រាបៀរអាឡឺម៉ង់កម្រិតពិភពលោកដែលបានផលិតស្រាបៀរ